សួស្តីអ៊ំ ចា សួស្តីលោកគ្រូ។ បាទ ជួយណែនាំឈ្មោះមើលអ៊ំ។ ខ្ញុំឈ្មោះពុំណា។ មិនដែរអ៊ំ តាំងពីប្រើផលិតផលខាងកូក្រិនមកដែរ អឺគាត់បានលោកគ្រូ ផ្លែធំហើយ វាផ្លែអត់មានតកៅមានអីទៀត បាទ ល្អលងហើយ។ មិនដែរ អឺតាំងពីពាក់មុនគឺលឺមិញថាវាងាប់ច្រើនឯដើម ហ្នឹងហើយ មានងាប់ ដល់ឥឡូវដាក់បហោតាមគោលទៅ នឹងបាញ់ឆ្នាំលោកគ្រូនឹងទៅ វាល្អជាងមុន កើនផលជាងមុនអញ្ចឹងលោកគ្រូ។ កើនប៉ុន្មានមិញ? កើនមុនបានឧទាហរណ៍បេះបានតែ50គីឡូ ដល់បាន150អញ្ចឹងលោក។ បាទ បាទ ហើយប្រហោក្រោមប្រហោដូចជា perfect អីមិញ ហ្នឹងហើយ ប្រហោ perfect ហ្នឹងហើយ។ អានេះមួយថ្ងៃបាញ់ម្ដងមិញ? យ៉ាងថ្ងៃបាញ់ម្ដងលោកគ្រូ។ មិញពេញចិត្តហ្នឹងមិញប៉ុណ្ណឹង? ហ្នឹងហើយ ពេញចិត្ត។ បាទ បាទ នេះ អូ ចិត្តហើយប៉ុណ្ណឹង ផ្លែល្អ អត់មានតកៅមានអីទេ បាញ់មកលោកគ្រូហ្នឹង។ បាទ កូននេះ6អីមិញប្រើដែរ? កូននេះ6ក៏ប្រើដែរ។ បាទ បាទ ហើយនឹងអាស្អីស្អិតហ្នឹង ហ្គេនមិច រៀប ហ្នឹងហើយ រៀបរបស់លោកគ្រូទាំងអស់ហ្នឹង។ បាទ បាទ នេះ កៅរបស់លោកគ្រូទាំងអស់។